ក្នុងចំណោមមន្ត្រីទាំងពីររូបគឺលោកយឹមសវណ្ណនិងលោកឈៀងវុននៃបកជប់ឆ្នោតទាំងពីរគ្មានមន្ត្រីណាមួយហ៊ានអះអាងថានៅក្នុងជំនួបថ្ងៃស្អែកនេះលោកសំរៀងស៊ីនិងលោកសខេងនឹងជជែកគ្នាផ្ដោតសំខាន់ទៅលើប្រធានបទអ្វីខ្លះឲ្យប្រកាសនោះឡើយលោកយឹមសវណ្ណតំណាងរាជបកប្រឆាំងដែលនឹងមានវត្តមាននៅក្នុងកិច្ចប្រជុំនៅថ្ងៃស្អែកនេះផងនោះបានត្រឹមតែនិយាយថារុកលោកនៅមិនទាន់ដឹងព័ត៌មានច្បាស់ថាជំនួ
បានបដិសេធមិននិយាយអ្វីទាំងអស់តែម្ដងសូមបញ្ជាក់ថាជំនួបរបស់មេដឹកនាំតំណាងរាស្ត្រទាំងពីរនៅថ្ងៃស្អែកនេះធ្វើឡើងក្រោយពីប្រធានរដ្ឋសភាលោកហេងសំរិនបានប្រកាសទទួលស្គាល់លោកសខេងជាប្រធានតំណាងរាស្ត្រគណបកប្រជាជនកម្ពុជានិងលោកសំរាំងស៊ីជាប្រធានតំណាងរាស្ត្រគណបកសង្គ្រោះជាតិនិងជាប្រធានក្រុមមតិភេតិចនៅក្នុងរដ្ឋសភាកាលពីថ្ងៃទី20ខែមករាកន្លងទៅពីខ្ញុំជាធីរិតសារព័ត៌មានថ្មី thmey.com